តែអាប់ដែលនឹងត្រូវសម្ដែងប្រមាណមួយខ្សែអាប់នេះបន្តទៅនៅក្នុងខ្សែលេខ80គាត់អំពីប្រវត្តិរបស់ព្រះបាទធម្មាសោកដែលជាព្រះរាជាមួយព្រះអង្គមានឧបការៈគុណលើយើងជាពុទ្ធបរិស័ទសប្តាហ៍ថ្ងៃនេះហើយយ៉ាងពិតប្រាកដផងដែរព្រោះបានរៀបចំចាត់ចែងបញ្ជូនឲ្យមានធម្មទូតដើម្បីផ្សព្វផ្សាយព្រះពុទ្ធសាសនាយ៉ាងខ្លាំងក្លាក្នុងរជ្ជកាលសម័យនៃព្រះអង្គនឹងរហូតមកដល់ស្រុកខ្មែរយើងនេះឯងបាទធម្មាសោកនឹងបានជួយប្អូនឲ្យបានទៅជាព្រះអរហន្តបានណាទៀតគឺព្រះធិរៈទេសៈនឹងមុនដំបូងគឺព្រះធិរៈទេសៈនឹងដែលមិនតាន់បានបួសគឺនៅជាបកុលប្រកាន់នៅព្រហ្មញ្ញសាសនាប៉ុន្តែព្រះរាជាបានរកមធ្យោបាយដោះគ្រឿងអលង្ការសម្លៀកបំពាក់សពគ្រប់ទាំងអស់គ្រឿងប្រដាប់រាជនឹងហើយស្រង់ទឹកដល់ទៅពេលប្អូនដើរមកសេនាបតីនឹងលបួងលោងលោមនាំមកក៏ឃើញសម្លៀកបំពាក់គ្រឿងអលង្ការប្រដាប់រាជនឹងក៏បាននិយាយនឹងប្អូនព្រះរាជានឹងថាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់មុខតែបានគ្រងរាជហើយបន្តអំពីព្រះរាជាទៅឥឡូវសាកមើលគ្រឿងប្រដាប់រាជមើលតើសនំចំនួនសំសួនប៉ុណ្ណាចឹងទៅប្អូននឹងមិនដឹងកិច្ចការអស់នឹងក៏បានឆ្លៀកសម្លៀកបំពាក់របស់ម្ចាស់បងនឹងពាក់មកកត់ពាក់អីរួចទៅព្រះរាជាដឹងថារៀបចំចឹងរួចហើយក៏ត្រង់ចេញមកចេញមកឃើញអញ្ចឹងក៏សំឡុតដោយសម្លេងខ្លាំងខ្លាំងយះអញមិនតាន់ងប់ផងមកចង់ដណ្ដើមរាជអញហ៎ស្រែកខ្លាំងខ្លាំងសន្លប់ឡើងពេលហ្នឹងពួកពេជ្ឈឃាតនៅត្រៀមហើយស្រាច់ចេញស្ទុះស្ទាមកចេញស្ទុះស្ទាមកថាបបិទ្ធរាជាដូច្នេះខ្ញុំព្រះអង្គម្ចាស់ត្រូវចាប់អ្នកក្បត់ព្រះអង្គដើម្បីយកទៅសម្លាប់យ៉ាងរួចទៅព្រះរាជាក៏បានដាក់ព្រះរាជបញ្ជាថាអ្នកទាំងឡាយចូលចាប់ក្បត់ហ្នឹងដែលចង់ដណ្ដើមរាជយើងនឹងយកទៅសម្លាប់តែអញ្ចឹងទៅសេនាបតីហ្នឹងធ្វើជាលួងលោមព្រះរាជាថាព្រះអង្គម្ចាស់គឺជាប្អូនបង្កើតព្រះអនុជបង្កើតរបស់ព្រះរាជាមិនមែនជាយ៉ាងដតីទេយ៉ាងពិតណាស់សូមព្រះរាជាទ្រង់មេត្តាប្រោសអនុគ្រោះព្រោះជាលួងលោមអញ្ចឹងព្រោះសេនាបតីនឹងអ្នកនាំឲ្យមកស្លៀកពាក់មកត្រង់គ្រឿងក៏ធ្វើជាលួងលោមទៅព្រះរាជាថាបើអញ្ចឹងបំណាច់នឹងចង់សោយរាជអញ្ចឹងហើយឥឡូវយើងឲ្យសោយរាជ7ថ្ងៃផុតពី7ថ្ងៃនឹងត្រូវសម្លាប់ចោលហើយហើយម្ចាស់ប្អូននឹងដឹងប្រតីម្ចាស់បងដឹងតែថាសម្លាប់ហើយពីព្រោះសន្លប់រអស់មិនចេះតិចតែបងប្អូនបង្កើតបីដាជាមួយនឹងក៏សន្លប់ខ្ទេចខ្ទីអស់ហើយឥឡូវត្រង់ខ្ញាល់ប៉ុណ្្នឹងហើយរឿងអីដែលមិនសន្លប់អញដល់អញ្ចឹងទៅឲ្យសោយរាជ7ថ្ងៃហ្នឹងក៏មិនសบายប្រតិអីទេមានការរំជ្រៀងទៅដោយស្នំទាំងឡាយលេងភ្លេងបំរើសពគ្រប់នៅលើបល្ល័ង្កសម្រាប់រាជនឹងកាមគុណសពគ្រប់យ៉ាងណាអាហារភោជនយ៉ាងម៉េចគឺធ្វើស្ដាច់មែនទេណាធ្វើស្ដាច់មែនទេប៉ុន្តែក្នុងពេលនោះគឺថាជាមួយគ្នានឹងសម្លេងភ្លេងដូរតន្ត្រីហ្នឹង
ពេជ្ឈឃាតនឹងក៏ស្រែកមកដែរពេជ្ឈឃាតនឹងក៏ស្រែកមកដែរមួយថ្ងៃកន្លងទៅនឹងស្រែកថានៅ6ថ្ងៃទៀតទេនៅតែ6ថ្ងៃនេះយើងនឹងបានកាប់យើងនឹងបានសម្លាប់ហើយស្រែករាល់តែថ្ងៃ2ថ្ងៃកន្លងទៅនៅតែ5ថ្ងៃទៀតទេស្រែករហូតម្ល៉េះហើយម្ចាស់ប្អូននឹងតែតេសាំងកន្លងផុត7ថ្ងៃទៅពេជ្ឈឃាតនឹងក៏បានចោមរោមដើម្បីនឹងយកទៅប្រហាជីវិតមកគាល់ព្រះរាជាជាម្ចាស់បងព្រះរាជាសួរថាម៉េចម្ចាស់ប្អូនសប្បាយទេសោយរាជ7ថ្ងៃហ្នឹងម្ចាស់ប្អូនថាបបពេជ្ឈម្ចាស់បងខ្ញុំព្រះអង្គមិនអាចសប្បាយប្រតិបានទេដោយកាមគុណទាំងឡាយដោយគ្រឿងសម្រាប់រាជទាំងឡាយពីព្រោះថាសំឡេងរបស់ពេជ្ឈឃាតទាំងឡាយតែងប្រកាសឡើងដល់ខ្ញុំម្ចាស់ជានិច្ចរាល់ថ្ងៃខ្ញុំព្រះអង្គម្ចាស់តក់ស្លឹកនឹងការស្លាប់យ៉ាងនេះខ្ញុំម្ចាស់មិនអាចសប្បាយប្រតិបានទេបានព្រះរាជាមានព្រះរាជអង្គការរំលឹកម្ចាស់ប្អូននឹងទៀតថាចំណងបើក្រន់តែសេចក្តីស្លាប់ប៉ុណ្ណឹងនៅក្នុងភាពអ្នកដែលសម្បូរទៅដោយកាមគុណនៅក្នុងភាពជាព្រះរាជាអ្នកឯងមិនអាចដើម្បីបានសប្បាយដោយរសនៃកាមគុណសំបីបន្តិចបន្តួចសោះអញ្ចឹងយ៉ាងណាអ្នកចូលជ្រាបចូលពិចារណាមើលចុះចំពោះព្រះសង្ឃរតនៈក្នុងព្រះពុទ្ធសាសនាកាលដែលលោកម្ចាស់គ្រប់អង្គនោះបានពិចារណាឃើញទុក្ខនៃជាតិដែលជាទុក្ខនាំមកនៅជារានិងមរណៈជំងឺតម្កាត់សពគ្រប់ពិចារណាឃើញទុក្ខទោសដែលប្រព្រឹត្តទៅក្នុងសង្សារវដ្តដោយទរណកម្មដ៏ខ្លាំងក្លាក្នុងអបាយភូមិក្នុងនរកក្នុងកំណើតប្រែតិរិឆានតើឲ្យលោកម្ចាស់អង្គនោះសប្បាយរីករាយនឹងកាមគុណយ៉ាងណាទៅកាលដែលលោកម្ចាស់អង្គនោះពិចារណាឃើញនៅពេជ្ឈឃាត5អ្នកកំពុងតែងារនៅសត្រាវុធដមុតនៅនឹងកកពិចារណាឃើញនៅអាសេរពឹសដោយរូបកាយពិចារណាឃើញនៅអាយតនៈដែលជាស្រុកស្ងាត់ដែលជាស្រុករបស់ចៅពិចារណាឃើញនៅអារម្មណ៍ក្នុងលោកថាជាចៅហ្នឹងព្រះបាទធម្មេសោចេះធัวណាទៀតចេះធัวដែលបានស្ដាប់ដែលបានសិក្សាអំពីព្រះធរៈមោគលីបតិសធិរៈមកណាទៀតណាមោគលីបតតិសធិរៈបានប្រទាននៅអាវាតសំដែងព្រះធัวរឿយដល់ព្រះរាជាលើកឡើងណាទៀតលើកឡើងបញ្ជាក់ថាតើឲ្យលោកម្ចាស់អង្គនោះរីករាយនឹងកាមគុណយ៉ាងណាទៅហ្នឹងជាអាវាតល្អណាស់ទៀតដែលដើម្បីកំចាត់បងនៅទិដ្ឋិមេនៈរបស់ម្ចាស់ប្អូនដែលម្ចាស់ប្អូនតែងយល់ថាលោកម្ចាស់អង្គនោះធ្វើម៉េចនឹងមានការអស់កិលេសធ្វើម៉េចនឹងថាមន្ត្រីចារនឹងកាមគុណបើស្លៀកក៏ស្រួលល្អមានតែសម្បកឈើក្រោតក្រៀតស្មៅអីណាឆាន់ក៏សត្វចារភោជនដែលកហបតីព្រះរាជាអាមាត្យរបស់ព្រះរាជាបានប្រគេនសិតតែល្អល្អប៉និតអញ្ចឹងសឹងក៏ស្រួលទីសេនាសនៈអីហ្នឹងអញ្ចឹងតើនឹងឲ្យអស់កិលេសទៅយ៉ាងម៉េចបានបានព្រះរាជានឹងរំលឹកដាស់តឿនថាសូមបីតែម្ចាស់ប្អូនហ្នឹង
បរិបូរទៅដោយកាមគុណច្រើនដល់ម្លឹងគឺច្រើនជាងព្រះសង្ឃនឹងជាអាណេកណាច្រើនណាស្រីស្នំរាប់តែម៉ឺនហើយកាមគុណសន្តិសន្ធប់ភ្លេងដូតតន្ត្រីរាល់តែថ្ងៃនៅតែគ្មានសេចក្តីត្រេកអរក្នុងរសនៃកាមគុណសំបីបន្តិចដោយតក់ស្លុតនឹងការស្លាប់ចោះដែលប្រគុណម្ចាស់លោកប្រព្រឹត្តទៅដោយការប្រើប្រាស់បច្ច័យ4គ្រាន់តែញ៉ាំងជីវិតិន្ទ្រីឲ្យប្រព្រឹត្តទៅប៉ុណ្ណឹងហើយថាលោកញ៉ាំងតម្រេកឲ្យកើតឡើងយ៉ាងម៉េចបើលោកពិចារណាឃើញសេចក្តីឆ្លាប់គឺដោយអំណាចខ្មាំងទាំង5នៅក្នុងការងារគ្រឿងសត្រាវុធនិងផ្ដាច់ជីវិតលោកពិចារណាឃើញសេចក្តីឆ្លាប់និងផ្ដាច់ជីវិតិន្ទ្រីរបស់លោករាល់ថ្ងៃអញ្ចឹងហើយពិចារណាឃើញទុកក្នុងវត្តសង្សារដោយទរណកម្មដ៏ខ្លាំងក្លាយ៉ាងហ្នឹងហើយថាលោកអាមានតម្រេកក្នុងកាមគុណយ៉ាងម៉េចទៅអាហ្នឹងដែលធ្វើឲ្យម្ចាស់ប្អូនបានដល់នៅប្រពុតទៅធ្វើប្រសង់ជាទីពឹងទីរលឹកណាស្ដាប់ច្រើនណាព្រះបាទធម្មាសោកទូមានម្ចាស់ប្អូនហ្នឹងបានច្រើនណាហើយគឺថាជាដំណើរល្អណាត្រង់កន្លែងហ្នឹងណាទៀតហ្នឹងព្រះបីដូចជាព្រះបីដូចជាបរោះដែលធ្លាក់ទៅក្នុងរណ្ដៅតោងវើតោងវួរអញ្ចឹងហើយស្រាប់តែនៅពីលើខ្លានៅអង្គុយចាំហើយនៅពីក្រោមសិតតែអាសេរពឹសសិតតែកពើសិតតែសັດកាចហើយខ្សែដែលតោងនឹងឯងកណ្ដោកំពុងតែកកេហើយខ្លួនអរហានឡើងមកខ្លានៅចាំពីលើពេលនោះខ្មុំដែលមានទឹកពោពេញហៀហូរទៅខ្មុំណៃស្រក់ទៅចំមាត់បរោះនឹងបរោះនឹងឯងហាមាត់ទទួលទឹកខ្មុំអត់មានដឹងរសជាតិទឹកខ្មុំផ្អែមឆ្ងាញ់ទេព្រោះវាល្វីងវាខាវាខាស់កកអស់ហើយតក់ស្លាប់នឹងសេចក្តីស្លាប់មិនអាចឆ្ងាញ់នឹងរសទឹកខ្មុំដែលផ្អែមនោះបានដែរយ៉ាងណាកាលដែលបុគ្គលពិចារណាឃើញទោសនៃវដ្តសង្សារមិនអាចឆ្ងាញ់នឹងកាមគុណបានទេនឹងព្រោះរបស់ទាំងអស់នឹងឯងបានហើយក៏ត្រូវវិនិច្ឆ័យកន្លងផុតអស់ទៅកាមគុណក្នុងលោកណាទៀតមានការវិនិច្ឆ័យអស់ទៅជាទីបំផុតបានក៏ដូចជាអត់ព្រោះថាវាតាំងនៅក្នុងការប្រែប្រួលនឹងចឹងក្នុងការពិចារណាចំពោះសង្ខារធម៌គឺមានទោសយ៉ាងប្រកបម្ល៉េះហើយសេចក្តីត្រេកអរដោយកាមគុណនឹងវារលត់ទៅវាស្ងប់រងាប់ទៅវាមិនចម្រើនឡើងទេដូច្នេះមិនមែនថាការអស់កិលេសនឹងដោយតែដេកឆ្អើភ្លើងឯណាការអស់កិលេសនឹងដោយឆ្លៀកស្មៅឆ្លៀកសបកឈើឬក៏ដោយដេកនឹងដេកនឹងបលាឬក៏អត់អាហារយ៉ាងណាឲ្យអស់កិលេសមិនមែនទេអស់កិលេសដោយបញ្ញាឃើញទោសនៃវដ្តសង្សារទៅអាចទៅបីលះបង់នៅកិលេសបាននឹងចឹងបញ្យលរឿងអស់កិលេសនឹងមានហេតុមានផលត្រឹមត្រូវមានហេតុមានផលត្រឹមត្រូវពីព្រោះកិលេសអស់ដោយបញ្ញាទើបមានការប្រហារកិលេសនោះហើយបើអត់មានបញ្ញាទេកិលេសវាមិនអាចអស់បានដោយសារមិនមានបញ្ញាទេបើសិនជាដេកឆ្អើភ្លើងអស់កិលេសនោះប្រែតអស់កិលេសហើយឆេះរាល់តែថ្ងៃហ្នឹងបើសិនជាអត់បាយអស់កិលេសនោះប្រែតែអត់បាយឬក៏អ្នកក្រក្រអត់បាយនោះក៏អស់កិលេសហើយនឹងអញ្ចឹងហើយបើមិនបរិភោគអាហារអស់កិលេសទេឬថាបរិភោគតែស្មៅផ្លែឈើនឹងហើយនាំឲ្យអស់កិលេសអញ្ចឹងសត្វដែលបរិភោគអាហារដែលជាផ្លែឈើជាអីនឹងអស់កិលេសដូច្នេះអានេះវាអត់មានរឿងហេតុផលអីទេនឹងអញ្ចឹងព្រោះការបរិសុទ្ធបានដោយបញ្ញាបញ្ញាយៈបរិសុទ្ធតិទៀតនឹងសត្វបរិសុទ្ធបានដោយបញ្ញាមិនមែនរឿងការប្រព្រឹត្តបរិបត្តិដោយវិធីដតីទេបើអត់បាយវាគ្រាន់តែថា
មិនមានកម្លាំងអំពីអាហារតែប៉ុណ្ណឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអារម្មណ៍ក្នុងលោកវាជាគ្រឿងនាំឲ្យមានការប្រព្រឹត្តទៅដោយលោភៈទោសៈមោហៈនឹងអញ្ចឹងកាលណាបើមានហេតុបច្ច័យហើយពីព្រោះថាអនុស័យនៅតែមានតារាបណាមិនអាចដើម្បីថាកិលេសមិនមានមិនកើតឡើងនោះទេតាល់តែបញ្ញាដែលប្រព្រឹត្តទៅដើម្បីឃើញទោសនៃបញ្ញខណ្ឌនេះពិតពិតទៅអាចរលាស់ចោលនៅបញ្ញខណ្ឌទៅអាចរត់អំពីបញ្ញខណ្ឌដូចជារត់ចេញអំពីខ្មាំងអញ្ចឹងអញ្ចឹងដូច្នេះវានៅក្នុងកម្លាំងនៃបញ្ញាដែលឧបការៈអំពីកុសលគ្រប់យ៉ាងការសង្រួមភ្នែកតិចជាមោះអណ្ដាតកាយចិត្តហើយក៏មានការប្រព្រឹត្តទៅដោយសិលដោយសមាធិដោយបញ្ញាហើយមានសតិប្បដ្ឋានបរិបត្តិប្រព្រឹត្តទៅដើម្បីអរិយមេអង្គ8ប្រការនឹងក្រោយមកទៀតដែលមានសេចក្តីជ្រះថ្លាអញ្ចឹងទៅក៏បានទៅស្ដាប់ប្រធូលផ្ទាល់ណាព្រះម្ចាស់បងអូននឹងមានសេចក្តីជ្រះថ្លានឹងប្រធូលទៀតរហូតដល់ទៅសង្វេគក្នុងវត្តសង្សារនឹងសំម្ចាស់បងបួសចាស់បងម្ដងនឹងយំសោកដែរណាប្របាទធម្មាសោកមិនចង់ឲ្យម្ចាស់បងទៅបួសទេប៉ុន្តែទោះជាយ៉ាងណាមិនអាចហាមឃាត់ម្ចាស់បងបានក៏បួសដោយការប្រឹងប្រែងជាយាមរបស់ព្រះតេជធិរៈដែលជាប្អូនបង្កើតរបស់បាទធម្មាសោកក៏បានជាព្រះអរហន្តបាននៅអភិញ្ញាទៀតផងទៀតជាព្រះអរហន្តបាននៅអភិញ្ញានឹងញ៉ាំងព្រះម្ចាស់បងនឹងឲ្យជ្រះថ្លាដោយឫទ្ធអភិញ្ញារបស់ម្ចាស់ប្អូននឹងទៀតប៉ុន្តែក្រោយមកដែលរឿងជាបោកជាបាល់នៅក្នុងព្រះសាសនាពួកនិក្រណ្ឌេរថៃបន្លំមកបួសធ្វើឲ្យភិក្ខុសង្ឃនឹងខានធ្វើបោសសតកម្មច្រើនថ្ងៃហ่าហើយមានការរៀបចំដើម្បីបង្ក្រាបពួកនិក្រណ្ឌេរថៃអីហ្នឹងសម្បើមណាស់ហើយពួកនិក្រណ្ឌេរថៃហ្នឹងចិត្តតែមកផ្លំហើយមានខ្លះដែលមិនបានមកបួសហ្នឹងវាយកំតិចព្រះសទ្ធោប្រជាដីប្រពុតបរិមាអីអីហ្នឹងវាយកំតិចកំទីបាទធម្មាសពខឹងទៀតក្រោតខ្លាំងណាស់រហូតដល់ទៅបញ្ជាថាឲ្យសម្លាប់ពួកនិក្រណ្ឌេរថៃមានការសម្លាប់និក្រណ្ឌេរថៃក៏សម្បើមហើយក្នុងការសម្លាប់និក្រណ្ឌេរថៃហ្នឹងក្នុងការនោះគេសម្លាប់ច្រឡំទៅលើម្ចាស់ប្អូនហ្នឹងដោយក្នុងការនោះម្ចាស់ប្អូនឈឺអាពាធខ្លាំងដល់អាពាធខ្លាំងអញ្ចឹងទៅមិនបានធ្វើនៅកិច្ចអីឲ្យបានសមរម្យជាសាមណៈដោយការឆ្លៀកស្បង់ប្រដាប់ចៃវរព្រមទាំងព្រះកេសាអីហ្នឹងក៏ខ្មៅវែងមកណាទៀងដោយទ្រង់អាពាធហើយមានអធិស្ឫយនៅមួយអង្គអញ្ចឹងទៅក៏ពេលមួយដែលព្រះតេជធិរៈនឹងជាព្រះអរហន្តហើយនឹងទ្រង់សឹងទៅដោយអាពាធណាមានទ្រង់ត្រីអាការៈដូចនិក្រន់អញ្ចឹងហើយក្នុងកាលនោះព្រះបាទធម្មាសោកចេញព្រះរាជបញ្ជាថាអ្នកណាសម្លាប់និក្រន់បានឲ្យមាសឆ្ដោម្ដំមានអីពួករាជបរោះដែលរស់សម្លាប់ពួកនិក្រន់នឹងដល់ទៅឃើញព្រះតេជធិរៈនឹងឯងកាត់ក្បាលព្រះតេជធិរៈយកមកណាទៀតបាទធម្មាសោកក្រាន់តែឃើញស្គាល់ជាម្ចាស់ប្អូននឹងយំសោយសោកកើតទុកក្តៅក្ហាយមែនទែនតាល់តែបានទៅសួរព្រះមោគលីបតតេសធិរៈទៅបានព្រះធិរៈនឹងជួយបញ្ញាយបញ្យលថារឿងនេះមិនមែនជាចេតនាដោយត្រង់ដោយជាពោះបុគ្គលដែលជាព្រះអរហន្តជាព្រះសង្ឃរតនៈទេព្រោះថាមហាបពិត្រសម្ដៅចំពោះតែពួកនិក្រន្ធតែប៉ុណ្ណោះ
អានេះវាខុសពីយោគវាខុសសំដៅដែរណាទៀតគឺសំដៅទៅលើពួកនិក្រុនហើយដល់ទៅអ្នកដែលស្លាប់នោះមិនមែននិក្រុនអានឹងវាខុសសំដៅអញ្ចឹងវាមិនអាចជាបាណារិបាតដល់ព្រះរាជាទេប៉ុន្តែព្រះរាជានៅតែមានសេចក្តីកង្វល់តាមប្រតិយ៉ាងដែរដោយថារឿងនោះវាប្រົບមកពីព្រះអង្គនឹងហើយក្រោយមកនោះសាកសួរបញ្ហាធัวដល់ព្រះភិក្ខុសង្ឃដើម្បីជ្រើសរើសណាដែលជានិក្រុនណាដែលមិនមែនជានិក្រុននឹងវឹកវល់សម្បើមដែរណាទៀតវឹកវល់សម្បើមណាប្របាទធម្មាសោកនឹងចាត់ចែងជាមួយនឹងព្រះអរហន្តជាមួយនឹងព្រះមោគ្គល្លីបត្តតិសតិរៈអីនឹងសួរបញ្ហាធัวទៅមិនមែនជាប្រសង់រតនៈបណ្ឌិញចេញអីចឹងទៅក្រោយមកនឹងឈប់សម្លាប់ហើយព្រោះកើតរឿងកដៅកាហាយដោយសារសម្លាប់ចំលើម្ចាស់ប្អូនបង្កើតណាជាព្រះអរហន្តណាទៀតនឹងអញ្ចឹងបណ្ឌិញចេញអស់សពគ្រប់ទៅច្រើនរយអ្នកណាពួកនិក្រុនដែលមកផ្លំបួសនឹងហូតបានរៀបចំក្រោយនឹងឯងជាតតិយៈសង្គាយនានោះមានការឧបត្ថម្ភយ៉ាងសម្បើមអំពីព្រះរាជាបាទធម្មាសោកនៅក្នុងតតិយៈសង្គាយនាហើយរឿងនេះវាមានជាប់ទាក់ទងនឹងព្រះពោធិព្រឹកណាទានកណាតគុណម្ចាស់ព្រះពោធិព្រឹកគឺជាដើមរុក្ខជាតិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្រោមដើមឈើណាដើមឈើនោះមានឈ្មោះថាដើមពោគឺសម្ដៅយកដើមឈើដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងបាននៅសពញ្ញត្តិញាណនៅក្រោមដើមឈើនោះឯងហៅថាដើមពោអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធអង្គខ្លះមុនក៏ត្រាស់ក្រោមដើមឫស្សីអីអញ្ចឹងទៅឬដើមកន្ទួតព្រៃអញ្ចឹងឬក៏ដើមស្ដៅឬក៏ដើមឈើផ្សេងទៀតច្រើនណាស់ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះសមណៈគោដំរមគ្រូនៃយើងត្រាស់នៅក្រោមដើមអសត្តព្រឹកក្នុងសម័យហ្នឹងគេហៅថាដើមអសត្តព្រឹកអសជាងសតជាងខទៀតបើតាមកាត់បត់បលៃនឹងទៅអសៈប្រែថាសេះអដ្ឋប្រែថាប្រយោជន៍តែដើមឈើនឹងមានប្រយោជន៍ដល់សេះនឹងអញ្ចឹងហៅដើមឈើនឹងហើយព្រះអង្គទ្រង់ត្រាស់ក្រោមដើមនឹងហើយយើងសពថ្ងៃហៅដើមនឹងថាដើមពោដោយសំដៅនៅលើដើមនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្រោមដើមឈើនឹងហើយដើមពោធិព្រឹកនឹងណាជាសហជាតិគឺកើតព្រមគ្នានឹងព្រះបរមពោធិសត្វក្នុងការដែលព្រះអង្គទ្រង់ប្រសូតចាកប្រគល់នៃប្រវរមេត្តានឹងជាមួយនឹងព្រះអនន្តក៏ប្រសូតថ្ងៃនឹងព្រះនាងពិម្ពាយសោធរាក៏ប្រសូតថ្ងៃនឹងអញ្ចឹងឆន្ទអាមាតកាលោទេជីអាមាតក៏បានកើតក្នុងថ្ងៃនឹងសេះកន្តកៈដែលជាជំនិះព្រះអង្គស្ដេចយាងទៅបួសក៏កើតក្នុងថ្ងៃនឹងកំណត់ទ្រពដែលសម្រាប់ជាស្ដេចចក្រនឹងក៏កើតមានក្នុងថ្ងៃនឹងហើយដើមពោនឹងក៏បានដុះក្នុងថ្ងៃនឹងដែរហ្នឹងរហូតដល់ព្រះអង្គមានប្រជញ្ញបាន35ទៀត35វស្សាហ្នឹងបានត្រាស់ដឹងនៅក្រោមដើមនឹងនៅពេលដែលព្រះអង្គទ្រង់ត្រាស់បែបប្រភពទៅកាន់ទិសបោសោយនៅវិមុតិសុខអស់7ថ្ងៃបន្ទាប់ពីត្រាស់ដឹងហើយរួចទៅសប្តាហ៍ទី2ព្រះអង្គទ្រង់ស្ដេចជាងមកប្រទេសឋានឈូទ្រង់ប្រថាប់ឈូនៅទិសខាងកើតដើមពោធិព្រឹកនឹងណាប្រមាណជា50ម៉ែត្រហើយព្រះអង្គទ្រង់បើកបណ្ឌិតសម្លឹងមើលដើមពោនឹង7យប់7ថ្ងៃទៅ
នឹងមួយសប្តាហ៍ហ្នឹងគឺដោយព្រះអង្គទ្រង់ទតនៅដើមពោដែលព្រះអង្គគង់ក្រោមដើមពោហ្នឹងឲ្យត្រាស់ដឹងហើយដើមពោហ្នឹងក៏មានអាយុរហូតមកព្រះអង្គទ្រង់បរិនិព្វានទៅហើយនឹងក៏ដោយដល់សម័យនៃព្រះបាទធម្មាសោកហ្នឹងបានជាង200ឆ្នាំហើយហ្នឹងព្រះបាទធម្មាសោកនឹងតែងតែពេញព្រះរាជហឫទ័យនឹងដើមពោធិព្រឹក្សនឹងណានៅពេលដែលព្រះរាជាបានរៀបចំឆ្លងនៅប្រជែកដី 84,000 ឲ្យសម្រេចបន់ឆ្លងនឹងក្នុងថ្ងៃតែមួយណាគឺមានការប្រកាសនៅពិធីបន់នឹងធំណាក្នុងសម័យឆ្លងប្រជែកដី 84,000 នឹងសម្រេចក្នុងថ្ងៃមួយដោយពិធីបន់ឆ្លងហើយចាប់តាំងពីថ្ងៃនឹងមកគឺព្រះអង្គពេញព្រះរាជហឫទ័យនឹងដើមពោធិព្រឹក្សនឹងដោយនឹករលឹកគុណព្រះសម្មាសម្ពុទ្ធមានបៃតេដោយពុទ្ធានុស្សតិនឹងរឿយរឿយព្រះអង្គគង់ជាសមាធិដោយអាស្រ័យគុណព្រះសម្មាសម្ពុទ្ធជាអារម្មណ៍នឹងនៅរហូតមួយសប្តាហ៍ឬក៏ពីរសប្តាហ៍ព្រះអង្គមានការកសាងនៅរតនបល្ល័ង្កហៅថាវគ្គជីរាសនៈណាទៀតគឺកន្លែងដែលព្រះអង្គទ្រង់គង់ត្រាស់ដឹងនឹងនៅទិសខាងកើតដើមពោហ្នឹងហើយនៅរហូតដល់សប្តាហ៍ថ្ងៃហ្នឹងនឹងដោយអំណាចការដែលព្រះរាជាជ្រះថ្លាសុខសួនក្នុងព្រះពុទ្ធសាសនាចម្រើននៅពុទ្ធានុសតិរឿយរឿយជួនកាលបកគលរាជកិច្ចនឹងកន្លះខែអីចឹងទៅមួយខែអីចឹងទៅឲ្យដល់រាជបរោះចាត់ចែងកិច្ចការជំនួសទៅព្រះអង្គមកស្ងប់ស្ងាត់លះបង់នៅសេចក្តីកង្វល់ត្រង់តែមានអ្នកនាំយកអាហារចង្ហាន់កាយាស្ងោយនឹងយកមកសោយចឹងទៅហើយក៏សប្បាយប្រតិនៅដោយបិតិក្នុងការពិចារណាគុណព្រះសម្មាសម្ពុទ្ធហ្នឹងហើយក្នុងកាលនោះមានមហេសីដែលធ្លាប់ជាទីពេញប្រតិរបស់ព្រះរាជាទៀតដែលជាមហេសីបន្តបន្តមកទី4ឈ្មោះនាងមហេសន្តរីមហេសន្តរីសរសេរមោហសអីហើយសន្តរីទៅសសសអនុយន្តោរោសអីមហេសន្តរីមហេសីហ្នឹងដែលបានធ្វើឲ្យដើមពោធិព្រឹក្សទី1ស្លាប់ទៅមហេសីទី4ហ្នឹងគេហៅម្យ៉ាងទៀតថានាងតេសរក្សិតានាងតេសរក្សិតាមហេសីទី4ហ្នឹងជាទីស្រឡាញ់ពេញព្រះរាជាពេញព្រះរាជាបតីនៃព្រះបាទពិមពិសានឹងដោយសារនាងអសន្ធិមេត្តានឹងស្លាប់ហើយពីមុននាងអសន្ធិមេត្តានឹងជាអគ្គមហេសីជាទីពេញព្រះរាជាបតីនៃបាទណាធម្មាសោកណាទៀតបាទធម្មាសោកណាខ្លាំងខ្លាណាស់ប៉ុន្តែក្រោយមកនេះបាននាងទី4នេះព្រះអង្គស្រឡាញ់ជាងគេហើយដល់អញ្ចឹងទៅនាងទី4នឹងក៏ចិត្តនឹកព្រះស្វាមីនឹកត្រង់ដែលថាទៅបាត់ច្រើនថ្ងៃហ៎មកទឹកកន្លះខែអីអញ្ចឹងយូរហ៎ហើយទៅនៅឯណាទៅនៅតែដើមពោហ្នឹងតែអញ្ចឹងទៅក៏កើទៅជាចិត្តខឹងដើមពោហ្នឹងឲ្យនាងអ្នកកេរ្តិ៍ហ្នឹងមករតនាយាងបាទធម្មាសោក
ព្រះស្វាមីនឹងទៅព្រះរាជាធ្វើមិនដឹងមិនទៅតាមការយាងការអីទេពួកសបាយប្រទេសរីករាយនៅនឹងដើមពោហ្នឹងគឺថាញ៉ាំងប្រទេសព្រះអង្គឲ្យរីករាយមកទៅណាទៀតមិនដូចជាកន្លែងដើមពោទីព្រឹកហ្នឹងទេដល់ទៅនាងអ្នកគរាមកយាងស្ដាច់ទៅអត់ទៅអញ្ចឹងធ្វើឲ្យនាងមហេសន្ធរីណាឬនាងទេសរក្សិតានឹងខឹងចំណែនឈ្នានេះរិះជាដើមពោនឹងប្រោយទេខឹងតោះចិត្តនឹងដើមពោនឹងរហូតដល់ថាបើយើងមិនធ្វើឲ្យដើមពោនឹងស្លាប់ទេមុខតែព្រះជានឹងមិនបានមកនៅជាមួយអញទេតែនៅជាមួយដើមពោនឹងក៏បានឲ្យនាងស្នំនាងស្នំចិត្តដិតនឹងឈ្មោះនាងនគរីនូកូរីនឹងឲ្យលួចយកណែឆ្នាំពុលមកទៀតឆ្នាំពុលយកមកហើយមិនតន់ចាត់ចែងអីទេឲ្យជួយបំរើផ្កប់គុណព្រះស្វាមីសិនរហូតដល់ព្រះស្វាមីនឹងក៏ស្គាល់ពីមុនមកហើយក៏ទុកចិត្តទុកប្រទេសដល់ទៅពេលដល់ការពិចារណាគុណព្រះសម្មាសម្ពុទ្ធដើម្បីនៅដោយបិតិក្នុងបាមកជាអញ្ចឹងទៅបិទណែស្ងប់ស្ងាត់ក្នុងទីកន្លែងព្រះអង្គអញ្ចឹងទៅនាងអ្នកគរានឹងឯងយកឆ្នាំពុលលាយជាមួយទឹកក្តៅចាក់ជុំវិញដើមពោនឹងទៀតដល់ទៅមិនបានប្រមាណថ្ងៃផងស្រាប់តែដើមពោនឹងរញោមស្លឹកហើយនាងអ្នកគរានឹងធ្វើជាមិនដឹងនៅម្រើព្រះរាជាអញ្ចឹងរួចទៅព្រះរាជានឹងឃើញដើមពោរញោមស្លឹកអញ្ចឹងកើតសេចក្តីក្តៅក្រហាយទាំងក្តីក្តៅក្រហាយក្នុងប្រទេសនឹងនឹកឃើញថាបាបកម្មដែលអញធ្វើពីមុនមកច្រើនណាបាបកម្មនឹងណាព្រះម្ចាស់ប្អូនអញជាព្រះអរហន្តក៏ត្រូវអស់ពីជន់ដោយសារតែរឿងរបស់អញនឹងហើយមនុស្សស្លាប់ច្រើនណាទាំងបងប្អូនបង្កើតរួមបីដានឹងហើយអ្នកនគរដែលទៅច្បាំងទៅអីនឹងស្លាប់គេអស់ទាំងរាប់សែនអ្នកពិតជាបាបកម្មរបស់អញក្រាស់ហើយដើមពោដែលត្រូវរញោមស្លឹកនេះមិនគឺមកពីអីទេគឺមកអំពីបាបកម្មរបស់អញដែលធ្វើច្រើននឹងហើយនេះគឺជានិមិត្តអាក្រក់ដែលអញនេះឯងជាបុគ្គលបាបបុគ្គលលាមកអាក្រក់មកនៅក្នុងទីកន្លែងនេះធ្វើឲ្យដើមពោនឹងត្រូវស្លាប់ដោយសារតែបាបកម្មរបស់អាត្មាអញស្លាប់ទៅទីទៀតត្រង់ស្ដេចជាងទៅកាន់ព្រះបរមរាជវាំងវិញទៅជួបជាមួយនឹងរាងទេសរក្សិតានាងមហេសន្ធរីហ្នឹងនាងនោះសប្បាយអអើអញធ្វើហ្នឹងត្រូវហើយបានព្រះរាជាស្ដេចយាងមករកអញវិញប៉ុន្តែខកបំណងសោះទៀតព្រះរាជាមានទឹកប្រទេសស្លឹកសយ័តសយ៉ងអស់ហើយអត់មានប្រភពអីដើម្បីរីករាយជាមួយនឹងនាងមហេសីណាស្នំណាទាំងអស់គង់សិញ្ជប់សិញ្ជឹងរហូតដល់សោយអីអត់បានសោយអីអត់កើតសោយអីក៏មិនបានសោយអីក៏មិនកើតរហូតលះហិតដល់ហើយដល់ទៅដួលសន្លប់ទៀតនឹកស្លឹកប្រទេសរហូតនឹកឃើញតែអញធ្វើបន់ច្រើននេះសบายរីករាយហើយណាប៉ុន្តែមិនអាចយកមកស៊ូបានជាមួយនឹងបាបកម្មដែលអញធ្វើហើយទេបានជានិមិត្តអាក្រក់កើតដល់អាត្មាអញរបស់ដែលស្រឡាញ់ណាស់ហើយទៅជានិមិត្តអាក្រក់គឺថាតក់ស្លុតណាទៀតមិនថាណាណានៃអីទេរឿងបុគ្គលដែលនៅមានកិលេសដែលអញខ្លួនខ្លាំងក៏កើតទុកខ្លាំងចឹងទៅដល់ទៅពេលដួលសន្លប់ទៅព្រះនាងមហេសន្ធរីនោះណាស្រីកាគិនីនៅដោយចិត្តរិះជាអីទៅតំណោះតោះ
នឹងដើមពោទានមិឆាទិដ្ឋិអក្រក់ក្រៃហើយបានមតកង3ព្រះរាជានឹងយកទៅស្រាប់ពភៈដោយទឹកសកុណវេរីហើយមានស្មារតីឡើងវិញទៅព្រះរាជានឹងហើយនាងតេសរសិតានឹងជាមហេសីទី4ណាទៀតរបស់ធម្មាសោកក៏នឹកឃើញថាបើអញមិនក្រាបទូលព្រះអង្គឲ្យជ្រាបរឿងពិតនេះទេព្រះរាជាមកទៅសោយទីបង្គត់យ៉ាងពិតប្រកបអត់សង្ស័យទេហើយអញធ្វើអញ្ចឹងចង់ឲ្យព្រះអង្គសប្បាយជាមួយអញហើយបើសោយទីបង្គត់ទៅអញ្ចឹងគឺអញត្រូវតែប្រាប់ការពិតដើម្បីឲ្យព្រះអង្គនឹងបានសប្បាយប្រតិឡើងវិញដល់តែព្រះអង្គមានស្មារតីស្រួលបួលហើយក៏ក្រាបទូលដំណឹងការពិតពីដើមពោធិ៍ដែលស្លាប់នឹងអំពីស្ថានដៃរបស់ខ្លួនមិនមែនរឿងរបស់ព្រះអង្គទេគឺដោយសារខ្ញុំម្ចាស់នឹងឯងបែកអំពីព្រះអង្គទៅអាឡោះអាឡ័យនឹកព្រះអង្គចង់ឲ្យព្រះអង្គមកនៅរួមជាមួយខ្ញុំម្ចាស់បានជាខ្ញុំប្រើវិធីដូចនេះព្រះរាជាបានដឹងដំណឹងប៉ុណ្ណឹងអរប៉ុណ្ណាទៅទៀតសូមចាស់ញាតិញោមអរណាសប្បាយណាស់សប្បាយប្រតិមែនទេនឹកឃើញថារឿងនេះវាជារឿងល្អដែលខ្លួនបានធ្វើបន់ខ្លួនទៅនៅដើមពោហ្នឹងគឺជារឿងល្អពិតហើយមិនមែនជារឿងដែលធ្វើឲ្យដើមពោហ្នឹងស្លាប់ទេរឿងនេះគឺរឿងអ្នកដតីដល់អញ្ចឹងព្រះអង្គកាត់នៅសេចក្តីក្តៅក្រហាយនឹកព្រួយប្រតិសັບគ្រប់សបាយប្រតិឲ្យអត់យោទោសអីនាងតេសរៈសិតាហ្នឹងទេអត់ភ្លេចយោទោសនាងហ្នឹងទៅអតែដោយនាងហ្នឹងប្រាប់ការពិតដល់អាត្មាអញទៅអាត្មាអញហ្នឹងឯងផុតនៅសេចក្តីទុក្ខសោកកង្វល់ហ្នឹងអញ្ចឹងមានបាននៅជាមួយនាងមហីសន្តរីហ្នឹងឯណាបានវិលត្រឡប់លើកកងតបកងពលអាមាត្យហ្នឹងមកកាន់ទីដើមពោធិ៍ព្រឹកនៅពុទ្ធគយាណានៅក្នុងគយាសេស័កប្រទេសហ្នឹងហើយក៏រៀបចំកោះកកាយនៅដើមពោដែលស្លាប់ទៅហើយហ្នឹងហើយក៏មានការចាត់ចែងរៀបចំដីហ្នឹងឲ្យរៀបស្មើរត់យកទឹកដោះគោពីមេគោ100មេយកមកចាក់នៅនឹងដីហ្នឹងយកទឹកដោះស្រស់ស្រស់មកចាក់ដើម្បីបន្សាបពុលជាតិពុលហើយទុកឲ្យបានល្អដឹងថាអស់ជាតិពុលហើយណាទៀតនឹងអញ្ចឹងទៅព្រះរាជាក៏បានគង់ប្រថាប់តាំងសច្ចា